ម៉ែមែនអ៊ំវាស់ដីយើងអញ្ចឹង អើហើយអាម៉េចអ៊ំកូនឯងមកវាស់ដីយើងអញ្ចឹងបងអើយធ្វើអីហ្នឹងបងវាស់ដីអីគេកាម៉ែនៅរស់ម៉ែចាយយើងហើយតាហើយដីបងឯងបងឯងរស់បាត់អីតៃបាញ់លក់ហ្នឹងវាមិនហើយហែងថាដីហែងហ្នឹងហើយណាផ្លាំងរឹងមានផ្លាំងអត់ទេ ទាញឲ្យតឹងមើលឯងយីអាម៉េចទេអើទាញឲ្យតឹងចឹងមក ហើយចឹងហ្នឹងមិនទាញទាតាបងឯងណាត្រូវទៅយកដីហ្នឹងឲ្យបានណាអត់មានឲ្យប្អូនបងឯងទេដីឥឡូវឡើងថ្លៃណា បងដឹងហើយដីហ្នឹងណាឲ្យតែចេញប្លង់រឹងគេឲ្យ4 10 20ម៉ឺននោះ ម៉ែខ្ញុំបានទៅវត្តម្ដងណាសប្បាយចិត្តណា ហ្នឹងហើយកូនយើងជាកូនខ្មែរអញ្ចឹងត្រូវចេះទៅវត្តជាពិសេសដាក់បិណ្ឌអញ្ចឹងណាកូន ចាម៉ែខ្ញុំដឹងហើយម៉ែឡានណាគេឬឡានអ៊ំយើង អឺដូចមែនតាកូនទៅមើលមើល នោះមិនអ៊ំម៉ែមែនអ៊ំវាស់ដីយើងអញ្ចឹង អើហើយអាម៉េចអ៊ំកូនឯងមកវាស់ដីយើងអញ្ចឹងបងអើយធ្វើអីហ្នឹងបង អឺអញវាស់ដីហ្នឹងណាអត់ចេះមើលទេហេម៉េច អញចេញរឹកណាវាស់ដីអីគេកាម៉ែនៅរស់ម៉ែចាយយើងហើយតាហើយដីបងឯងបងឯងរស់បាត់អីតៃបាញ់លក់ហ្នឹងវាមិនហើយហែងថាដីហែងហ្នឹងហើយណាផ្លាំងរឹងមានផ្លាំងអត់ទេ អ៊ំដីហ្នឹងណាម៉ែខ្ញុំធ្វើដល់ឆ្នាំហើយហើយក៏ដែរឃើញអ៊ំឯងមកអើពើដែរដល់ពេលដីឡើងថ្លៃអ៊ំឯងមកវាស់យកវាស់យកអញ្ចឹងហ្មងហ៎ មើលសម្ដីកូនវាមិនដែលបដៅកូនទេបានកូននិយាយសម្ដីចេញមកភ្លើអញ្ចឹង ណែអាសាអប់រំកូនថ្ងៃឯងផងណានិយាយឲ្យដឹងខុសដឹងទៅផងអញអ៊ំណាដីហ្នឹងណាអញយកហើយទោះបីជាយ៉ាងណាក៏អញនៅតែយកដែរកែងដីថ្ងៃហ្នឹងមាននៅក្នុងភូមិហ្នឹងឯតាអញជាបងណាទៀតហ៎ថ្ងៃក៏បានដែរហើយថ្ងៃចង់បានអីទៀត បងដីក្នុងភូមិខ្ញុំបានមែនតែដីនេះខ្ញុំទុកលក់សម្រាប់កូនខ្ញុំរៀនតាបងឯងមានអាណិតប្អូនមេម៉ាយសោះហ្មងឯងខេងបងឯងបានប្រពន្ធប៉ុន្មានឆ្នាំហ្នឹងដែលមកជន់ស្រុកអត់ដល់ដីឡើងថ្លៃបងឯងមកវាស់យកវាស់យកចឹងហ្មង មេម៉ាយអីមេម៉ាយទៅសំខាន់ដីហ្នឹងអញយក ហើយក្មួយអើយឡូឡារឿងអីហ្នឹងពី3ឆ្នាំហើយមិនដែលឃើញក្មួយមកសោះ ចាអ៊ំជំរាបសួរគ្មានរឿងអីទេអ៊ំរឿងដីហ្នឹងណាអ៊ំឯងមើលបងខ្ញុំនេះគាត់មកវាស់ដីខ្ញុំយកកាលម៉ែខ្ញុំនៅរស់គាត់ចែកឲ្យពួកយើងស្មើគ្នាហើយអ៊ំឯងក៏ដឹងដែរ អឺក្មួយអើយអឺប្អូនគ្នាមេម៉ាយមិនក៏ចង់បានដីប្អូនអញ្ចឹង ទៅតាណាទៅទៅរឿងបងប្អូនខ្ញុំតាក៏ចេះដឹងម៉េះស្អប់ណាអាអ្នកចិត្តខាងចឹងចឹងអី អើអ៊ំក៏មិនចង់ចេះដឹងរឿងក្មួយឯងដែរប៉ុន្តែអ៊ំអាណិតម្នាងនេះអញ្ចឹងអ៊ំលាសិនហើយ ចាអ៊ំខ្ញុំណាមិនដឹងឆ្លោះមួយបងឯងថាម៉េចទេបើបងឯងចង់បានណាស់ហ่ะយកទៅខ្ញុំមិនចង់ឲ្យម៉ែស្លាប់ទៅនៅមិនស្ងប់ទេ អើអញយកដឹងអាយកហើយដីហ្នឹងហ៎ថ្នាក់លើគេសម្រួលឲ្យអញអស់ហើយចាំអញលក់បានលុយចាំអញឲ្យខ្លះ ខ្ញុំមកមិនចង់បានលុយបងឯងទេតោះកូនទៅវិញ ជំរាបលាអ៊ំ អញ្ចឹងបានល្អប្តីតើឲ្យវាទៅស្អីដី10 20ម៉ឺនដែរ អើបងដឹងហើយបងភ្លឺឯង អូនណាដឹងថាប្តីអូនឆ្លាតហើយ អត់អីទេអូនចាំយើងលក់បានលុយចាំបងនាំអរឯងទៅកំពង់សោមមួយអាទិត្យហ្មង អូយមែនហើយប្តី